ជំរាបសួរបងប្អូនជនរួមជាតិជាទីគោរពថ្ងៃនេះគឺជាថ្ងៃសុក្រ300ខែបឋមសាឆ្នាំមមែសពស័កពុទ្ធសករាជ2559ត្រូវនឹងថ្ងៃទី3ខែកក្កដាគ្រិស្តសករាជ2015នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅដំណារៀបបកប្រឆាំងនៅតែថារដ្ឋាភិបាលមិនប្រាផែនទីដំកល់នៅអង្គការសហប្រជាជាតិតាមការចុះផ្សាយរបស់គេហទំព័រអាស៊ីសេរីបានលើកឡើងឲ្យដឹងថាបញ្ហាព្រំដែនរវាងកម្ពុជានិងវៀតណាមនៅតែជារឿងដ៏រសើបនិងមានភាពចម្រូងចម្រាសបើទោះជាគណៈកម្មាធិការនៃប្រទេសពីរកំពុងបន្តបោះបង្គោលព្រំដែនក៏ដោយគណៈកម្មាធិការព្រំដែនរបស់រដ្ឋាភិបាលបានបង្ហាញពីភាពស្អាតស្អំរបស់ខ្លួនជុំវិញការបោះបង្គោលព្រំដែនដោយយោងលើផែនទីដែលដំកល់នៅអង្គការសហប្រជាជាតិនៅព្រឹកថ្ងៃទី2ខែកក្កដាប៉ុន្តែខាងគណៈបកជំទាស់វិញនៅតែបដិសេធថាការបោះបង្គោលព្រំដែននេះរដ្ឋាភិបាលពុំបានប្រើប្រាស់ខ្នាតផែនទី1/100,000ដែលដំកល់នៅអង្គការសហប្រជាជាតិទេមន្ត្រីជាន់ខ្ពស់ទទួលបន្ទុកកិច្ចការព្រំដែននៃរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ពីភាពត្រឹមត្រូវរបស់ខ្លួនក្នុងការកំណត់ខណ្ឌសីមាព្រំដែនជាមួយនឹងប្រទេសវៀតណាមដោយសំអាងថាការបោះបង្គោលព្រំដែននេះគឺផ្អែកលើផែនទីដែលកម្ពុជាបានដំកល់នៅអង្គការសហប្រជាជាតិជាគោលការបញ្ចេញឯកសារដល់គម្រោងជំវិញការកំណត់បង្គោលព្រំដែនដល់ជំរងចម្រាស់ជាមួយនឹងវៀតណាមនេះគឺរដ្ឋាភិបាលធ្វើឡើងដើម្បីបញ្ចប់មន្ទិលសង្ស័យនិងចេះតែបន្តខ្វែងគំនិតគ្នាលើរឿងព្រំដែននេះតទៅទៀតបើទោះជាបែបនេះក៏ដោយដំណារីគណៈបកសង្គ្រោះជាតិចាត់ទុកផែនទីដែលបានបង្ហាញនេះគឺជាផែនទីដែលផលិតដោយវៀតណាមពុំមែនជាផែនទីដែលដំកល់នៅអង្គការសហប្រជាជាតិទេដោយហេតុថាផែនទីដែលបានបង្ហាញទាំងនេះគឺពុំមានត្រាដែលបញ្ជាក់ដោយដែលផែនទីដំកល់នៅអង្គការសហប្រជាជាតិឡើយគេហទំព័រអស៊ីសេរីដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈជំវិញរឿងនេះលោកអ៊ំសំអានថ្លែងថាលោកមានផែនទីនៅក្នុងដៃទទួលបានពីប្រទេសបារាំងហើយអាចបញ្ជាក់បានថាផែនទីដែលលោកវ៉ាកំហុងបង្ហាញនេះមិនពិតនោះទេយ៉ាងណាភាពតានតឹងនិងការខ្វែងគំនិតក៏បានចាប់ផ្ដើមឡើងភ្លាមភ្លាមបន្ទាប់ពីបទបង្ហាញរបស់លោកវ៉ាកំហុងពន្យល់ពីច្រកតនហនខេត្តកំពតនិងស្រុកមេមត់ខេត្តត្បូងឃ្មុំលោកវ៉ាកំហុងបានស្ដីបន្ទោសគណៈបកប្រឆាំងរឿងព្រំដែននេះថាធ្វើឡើងដើម្បីប្រជាប្រិយភាពនិងទាក់ទាញផ្នែកនយោបាយដោយឡែកគណៈបកប្រឆាំងវិញចាត់ទុកសកម្មភាពនេះគឺពុំមែនដើម្បីហេតុផលនយោបាយទេក៏ប៉ុន្តែថាជារឿងជាតិទាំងមូលដំណារីពីររូបមកពីគណៈបកសង្គ្រោះជាតិគឺលោកអ៊ំសំអាននិងលោករៀលខេមរិនបានជំទាស់ភ្លាមមួយរំពេចដោយច្រានចោលបទអន្តរាគមជុំវិញខ្សែបន្ទាត់ព្រំដែនលើគោលដៅទាំងពីរចំណុចនេះការជំទាស់នេះត្រូវបានដំណារីគណៈបកប្រឆាំងចាត់ទុកថាផែនទីដែលបានបង្ហាញនេះគឺជាការគូសវាសដោយវៀតណាមហើយពុំអាចទទួលយកបានព្រោះបានធ្វើឲ្យកម្ពុជាត្រូវខាត់បង់ទឹកដីជាច្រើនទៅវៀតណាមបើទោះជាបែបណាលោកអ៊ំសំអានដំណារីគមណ្ឌលសៀមរាបលោកមិនទទួលស្គាល់ផែនទីនេះហើយថាមិនអាចជឿទុកចិត្តបានទេចំពោះការបកស្រាយតាមរយៈការបង្ហាញផែនទីនេះលោកបន្ថែមថាផែនទីទាំងអំបាលម៉ានដែលលោកបានកំហុងលាតត្រដាងជាសាធារណៈពុំមែនជាផែនទីដែលដំកល់នៅអង្គការសហប្រជាជាតិទេលោកបន្តថាមិនអាចទទួលយកបានទេគឺសរុបទូទៅផែនទីនឹងគូសដោយយួនក្នុងសហសវត្សឆ្នាំ1980ហើយធ្វើក្នុងឆ្នាំ1984ដល់ឆ្នាំ1985បានវៀតណាមធ្វើសន្ធិសញ្ញាហើយសម័យនោះយើងមិនមានកៅអីនៅអង្គការសហប្រជាជាតិទេរដ្ឋាភិបាលត្រូវលើកបន្ទប់ដោយវៀតណាមដូច្នេះវៀតណាមធ្វើសន្ធិសញ្ញាឆ្នាំ1985ហើយដល់នឹងធ្វើផែនទីភ្ជាប់ទៀតផែនទីភ្ជាប់នឹងមានចំនួន66ផ្ទាំងបើទោះជាបែបណាក្រោយពីកិច្ចអន្តរាគមរបស់លោកវ៉ាកំហុងត្រូវបិទបញ្ចប់ក្រុមអ្នកដំណើររាជគណៈបកសង្គ្រោះជាតិនិងក្រុមអ្នកកាសែតត្រូវបានក្រុមសន្តិសុខរបស់ទីស្តីការគណៈរដ្ឋមន្ត្រីបណ្តេញចេញមិនឲ្យធ្វើបទសម្ភាសដំណើររាជក្នុងបរិវេណទីស្តីការឡើយបំរាមដែលពុំបានបញ្ជាក់ពីហេតុផលនេះត្រូវបានក្រុមសន្តិសុខសំអាងថាជាកិច្ចការដែលពួកគេត្រូវទទួលខុសត្រូវពាក់ព័ន្ធទៅនឹងការបណ្តេញអ្នកកាសែតនិងអ្នកដំណើររាជនេះកម្ពុជាស្ទើរខ្លាយជាវប្បធម៌មួយថ្មីទៀតទៅហើយក្នុងបរិបទនយោបាយនៅកម្ពុជាព្រោះការបណ្តេញនេះនៅក្រោយពេលមួយថ្ងៃដែលអ្នកនាំពាក្យរដ្ឋសភាលោកឈៀងវុនបានបណ្តេញដំណារីបកប្រឆាំងនិងអ្នកកាសែតចេញពីបរិវេណសភាដូចគ្នាកាលពីថ្ងៃទី1ខែកក្កដាគណៈបកសង្គ្រោះជាតិជំរុញរដ្ឋាភិបាលឲ្យមានសាមគ្គីភាពប្រឆាំងវៀតណាមលោកអ្នកនាងជាទីមេត្រី
បើយោងតាមគេហទំព័រ Cambodia Daily បានចុះផ្សាយឲ្យដឹងថាដោយការចេញពីដំណើរនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលវៀតណាមគ្រប់គ្រងនាទសវត្សឆ្នាំ1980គណៈបកប្រជាជនកម្ពុជារបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានទទួលរងការចោទប្រកាន់យូរមកហើយពីសំណាក់ក្រុមប្រឆាំងថាបំរើចៅហ្វាយនីយចាស់របស់ខ្លួនការរីកគុណមួយក្នុងចំណោមការរីកគុណឥតឈប់ឈរបំផុតលើគណៈបកកាន់អំណាចនេះជាច្រើនឆ្នាំមេដឹកនាំបកប្រឆាំងលោកសំរងស៊ីនិងលោកកឹមសុខាបានធ្វើការតវ៉ារបស់ខ្លួនប្រឆាំងនឹងជ័យជំនះការបោះឆ្នោតជាតិឆ្នាំ2013របស់គណៈបកប្រជាជនកម្ពុជាដោយអះអាងថាមានបទបញ្ជាដាច់ខាតមកពីវៀតណាមលោកកឹមសុខាបានមានប្រសាសន៍តាក់ទិនទៅនឹងលោកហ៊ុនសែននៅឯកន្លែងតវ៉ារបស់គណៈបកសង្គ្រោះជាតិឯទីលានប្រជាធិបតេយ្យក្នុងខែធ្នូឆ្នាំ2013ដោយប្រើពាក្យសម្ដៅជនជាតិវៀតណាមដែលច្រើនតែត្រូវគេចាត់ទុកថាជាពាក្យប្រមាថថាកម្ពុជាថាចោះចេញទៅយួនប្រាប់គាត់ឲ្យនៅបន្តតើគាត់នឹងជ្រើសយកនរណាប៉ុន្តែមួយឆ្នាំកន្លះក្រោយមកគណៈបកសង្គ្រោះជាតិកំពុងរកឃើញជោគជ័យកាន់តែច្រើននិងមិនដែលមានពីមុនមកក្នុងការបញ្ចុះបញ្ចោគណៈបកប្រជាជនកម្ពុជាក្នុងយុទ្ធនាការរបស់ខ្លួនដើម្បីប្រយុទ្ធទប់ទល់ទៅនឹងការទន្ទ្រានព្រំដែននិងអន្តោប្រវេសន៍ខុសច្បាប់ពីប្រទេសវៀតណាមគឺជាបញ្ហាដែលគេមិនអើពើយូរមកហើយដែលបកប្រឆាំងតែងតែលើកឡើងលិខិតទូតជាច្រើនត្រូវបានរដ្ឋាភិបាលបញ្ជូនទៅដោយទាមទារឲ្យបញ្ចប់ការទន្ទ្រានដោយវៀតណាមដែលត្រូវបានលើកឡើងដោយគណៈបកសង្គ្រោះជាតិគេហទំព័រ Cambodia Daily ដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈលោកសំរងស៊ីបានមានប្រសាសន៍ថាគណៈបកប្រជាជនកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនចង់ការពារខ្លួនទប់ទល់នឹងវៀតណាមការផ្លាស់ប្ដូរនេះក្នុងស្ថានភាពមានកត្តាផ្សំជាច្រើនពលគឺការគាំទ្ររបស់ប្រជាជនលើបកប្រឆាំងកានឡើងយ៉ាងឆាប់រហ័សដែលគណៈបកប្រជាជនកម្ពុជាមិនអាចប្រងើយកន្តើយបានឡើយព្រមទាំងភាពតានតឹងខ្លាំងឡើងរវាងប្រទេសចិននិងប្រទេសវៀតណាមផងដែរមេដឹកនាំបកប្រឆាំងរូបនេះបាននិយាយថាលោកជឿថាការប្រឹងប្រែងរបស់វៀតណាមដើម្បីបានការគាំទ្រពីអាមេរិកក្នុងចំនួនទឹកដីរបស់ខ្លួននៅសមុទ្រចិនខាងត្បូងជាមួយនឹងប្រទេសចិនបានផ្ដល់ឱកាសតែមួយគត់សម្រាប់ប្រទេសកម្ពុជាដើម្បីបញ្ចេញឆន្ទៈប្រឆាំងទៅនឹងការលុកលុយព្រំដែនពីសំណាក់ប្រទេសវៀតណាមកាសែតផ្លូវការរបស់បកកុម្មុយនីវៀតណាមញិនសិនបានចេញផ្សាយអត្ថបទមួយកាលពីថ្ងៃអង្គារដែលដកស្រង់សម្ដីលោកលេហៃប៊ីនអ្នកនាំពាក្យក្រសួងការបរទេសវៀតណាមដែលរីកគុណការធ្វើដំណើរទៅព្រំដែនដោយតំណាងរាជគណៈបកសង្គ្រោះជាតិលោករៀលខេមរិនកាលពីថ្ងៃអាទិត្យក្នុងដំណើរទៅពិនិត្យបង្គោលព្រំដែនជាប់គ្នានៅខេត្តស្វាយរៀងជនស៊ីវិលវៀតណាមតាមសេចក្តីរាយការណ៍ថាបានវាយលោករៀលខេមរិននិងក្រុមរបស់លោកដោយដំបងឈើក្នុងការវាយតប់ដែលដំណើររាជគណៈបកសង្គ្រោះជាតិរូបនេះមានប្រសាសន៍ថាបានកើតឡើងយ៉ាងច្បាស់ខាងក្នុងទឹកដីខ្មែរលោកចៅសកម្មភាពខ្មែរថាវាប្រហារជនស៊ីវិលវៀតណាមនោះអត្តបតកសែតញិនសិននិយាយថាវៀតណាមរីកគុណយ៉ាងខ្លាំងចំពោះអំពើហិង្សាថ្មីៗនេះដោយជនជ្រុលនិយមខ្មែរមួយចំនួនដែលរំលោភទាំងច្បាប់របស់វៀតណាមទាំងច្បាប់របស់កម្ពុជាក៏ដូចជាសន្ធិសញ្ញានានានិងកិច្ចព្រមព្រៀងដែលចុះហត្ថលេខាដោយភាគីទាំងពីរព្រះតេជគុណប៊ុនតេញបានមានសង្កេតការថាហេតុអីឥឡូវនេះគណៈបកប្រជាជនកម្ពុជាទំនងជាចូលរួមជាមួយនឹងគណៈបកសង្គ្រោះជាតិដើម្បីដោះស្រាយបញ្ហានេះគេដឹងថាការបោះឆ្នោតឃុំសង្កាត់ចិត្តមកដល់ហើយហើយគេនឹងចាញ់ប្រសិនបើគេមិនត្រៀមខ្លួនជាស្រេចដើម្បីធ្វើការជាមួយក្រមជាតិនិយមនិងគណៈបកសង្គ្រោះជាតិព្រះតេជគុណអង្គនេះបានមានសន្និការថាទោះជាយ៉ាងណាក៏ដោយប្រសិនបើគណៈបកសង្គ្រោះជាតិអាចធ្វើការជាមួយនឹងគណៈបកប្រជាជនកម្ពុជាដើម្បីដោះស្រាយបញ្ហានេះជាមួយនឹងវៀតណាមគណៈបកសង្គ្រោះជាតិនឹងមានប្រជាប្រិយភាពបំផុតហើយពួកគេនឹងទទួលបានការអបអរសាទរពីប្រជាពលរដ្ឋពីព្រោះប្រជាពលរដ្ឋនឹងមើលឃើញថាណណាដែលបានបដិញ្ញាដោះស្រាយបញ្ហានេះទោះជាយ៉ាងណាក៏ដោយលោកសំរងស៊ីបានមានប្រសាសន៍ថាសក្ការៈនៃការទន្ទ្រានរបស់វៀតណាមចូលក្នុងប្រទេសកម្ពុជាដែលមិនបានដោះស្រាយនោះគឺចប់ហើយលោកសំរងស៊ីបានមានប្រសាសន៍ថាឥឡូវនេះមានតុល្យភាពអំណាចថ្មីនៅក្នុងប្រទេសកម្ពុជាទិដ្ឋភាពនយោបាយរបស់ប្រទេសកម្ពុជាបានផ្លាស់ប្ដូរវៀតណាមគួរធ្វើបច្ចុប្បន្នភាពនៅប្រតិកម្មរបស់ខ្លួនបន្តិចទៅនឹងស្ថានភាពថ្មីនៅក្នុងប្រទេសកម្ពុជានិងនៅក្នុងតំបន់នេះអ្នកជំនាញព្រំដែនថាមានផែនទីសទេមានតែតំបន់សព័ត៌មានព្រំដែនមួយទៀតពីគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងតាមរយៈអតីតរដ្ឋមន្ត្រីក្រសួងរដ្ឋនិងធម្មពលនៃរបបសាធារណរដ្ឋលន់ណុលនិងជាប្រធានគណៈកម្មាធិការព្រំដែនកម្ពុជាដែលមានមូលដ្ឋាននៅប្រទេសបារាំងលោកសៀនពេងសែអះអាងថា
នៅលើពិភពលោកនេះមិនមានផែនទីសតិគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានបង្ហាញឲ្យដឹងតាមរយៈការបញ្ជាក់អះអាងរបស់លោកសៀនពេងសែបានធ្វើឡើងនៅក្នុងបទសម្ភាសន៍ខ្លីមួយជាមួយនឹង VOD នៅរុស្ស៊ីថ្ងៃប្រហ័សទី2ខែកក្កដាលោកសៀនពេងសែដែលជាប្រធានគណៈកម្មាធិការព្រំដែនប្រទេសកម្ពុជាមានប្រសាសន៍ដែលសោយតិចៗហើយនិយាយថាតាមការយល់ដឹងរបស់លោកនៅតាមបណ្ដាប្រទេសផ្សេងៗទៀតគឺមិនមានផែនទីសតេហើយមានតែតំបន់សតាមព្រំដែនប៉ុណ្ណោះនៅតាមប្រទេសនីមួយៗលោកសៀនពេងសែបានបញ្ជាក់ដូចនេះជាការឆ្លើយតបទៅនឹងសំណួររបស់ VOD ដែលបានសួរលោកតាមទូរស័ព្ទនៅអ្វីដែលលោកបាកំហុងបានថ្លែងអះអាងក្នុងសន្និសីទសារព័ត៌មាននេះព្រឹកថ្ងៃប្រហ័សលោកបាកំហុងបានថ្លែងក្នុងសន្និសីទសារព័ត៌មានថាផែនទីដែលលោកចម្លងយកមកប្រើប្រាស់ដើម្បីបោះបង្គោលព្រំដែនជាមួយវៀតណាមគឺជាផែនទីសម័យសង្គមរាស្ត្រនិយមដែលបានយកទៅដំកល់ទុកនៅអង្គការសហប្រជាជាតិក្នុងឆ្នាំ1964ប៉ុន្តែលោកសៀនពេងសែអះអាងថាការបោះបង្គោលព្រំដែនកម្ពុជាវៀតណាមនៅពេលបច្ចុប្បន្នគឺប្រើផែនទីដែលបង្កើតឡើងដោយវៀតណាមលោកសៀនពេងសែមានប្រសាសន៍ថាកម្ពុជាត្រូវយកផែនទីដែលដំកល់នៅអង្គការសហប្រជាជាតិនិងទទួលស្គាល់ដោយអាណានិគមបារាំងនឹងត្រូវបានកំណត់ដោយរដ្ឋធម្មនុញ្ញកម្ពុជាគឺផែនទីដែលមានខ្នាត1/100,000មកធ្វើការផ្ទៀងផ្ទាត់ជាថ្មីទៀតលើការបោះបង្គោលព្រំដែនកម្ពុជាវៀតណាមដែលស្ថិតក្នុងភាពចម្រូងចម្រាសលោកយ៉ាងពេញរិទ្ធបញ្ជាក់ថាការទទួលព័ត៌មានពិតគឺពិតជាកញ្ចក់ឆ្លុះបញ្ចាំងពីតថភាពពិតលោកអ្នកនាងជាទីមេត្រីលោកយ៉ាងពេញរិទ្ធប្រធានគណៈកម្មការទី7នៃរដ្ឋសភានិងជាដំណារីគណៈបកសង្គ្រោះជាតិមណ្ឌលព្រៃវែងបានបញ្ជាក់ថាការទទួលជួបស្ដាប់មតិយោបល់ការចូលរួមសិក្ខាសាលាដើម្បីអភិវឌ្ឍចំណេះដឹងទទួលព័ត៌មានពិតគឺពិតជាកញ្ចក់ឆ្លុះបញ្ចាំងពីតថភាពសង្គមសេដ្ឋកិច្ចនយោបាយពីព្រោះវាមិនមែនជាការបញ្ចោយបញ្ចោលបញ្ចូលគ្នាផ្ទុយពីការពិតនោះទេនេះបើយោងតាមគេហទំព័រមនសិការខ្មែរបានចុះផ្សាយឲ្យដឹងនៅថ្ងៃនេះការលើកឡើងរបស់លោកយ៉ាងពេញរិទ្ធគឺស្របពេលដែលប្រព័ន្ធផ្សព្វផ្សាយនៅក្នុងសង្គមកម្ពុជាត្រូវបានមជ្ឈដ្ឋានទូទៅរិះគន់ថាភាគច្រើនស្ថិតនៅក្រោមឥទ្ធិពលរបស់រដ្ឋាភិបាលលោកហ៊ុនសែនហើយមិនទាន់មានភាពឯករាជ្យនៅឡើយទេព្រោះផ្សព្វផ្សាយតែចំណុចវិជ្ជមានរបស់រដ្ឋាភិបាលគណបកប្រជាជនកម្ពុជាហើយព្យាយាមបិទបាំងពីកំហុសឆ្គងក្នុងការដឹកនាំប្រទេសគេហទំព័រមនសិការខ្មែរដដែលនេះបានបញ្ជាក់ឲ្យដឹងទៀតថាជុំវិញបញ្ហាព័ត៌មានពិតនេះលោកយ៉ាងពេញរិទ្ធប្រធានគណៈកម្មការទី7នៃរដ្ឋសភានិងជាដំណារីគណៈបកសង្គ្រោះជាតិមណ្ឌលព្រៃវែងបានលើកឡើងពីបញ្ហាមួយចំនួនដែលគណៈកម្មការទី7នៃរដ្ឋសភាកំពុងពិនិត្យសិក្សាដែលក្នុងនោះរួមមានបញ្ហាប្រាសាទអង្គរវត្តមានញត្តិស្ដីពីការពុកផុយប្រាសាទឥណ្ឌាមានគម្រោងលួចចម្លងការសាងសង់ប្រាសាទអង្គរវត្តដ៏ធំមួយនៅឥណ្ឌានិងការគ្រប់គ្រងថែរក្សាលំអប្រាសាទអង្គរជាដើមបញ្ហាសាសនាទេសចរសាសនាអធិបតេយ្យលើភ្នំបូកគោនៅខេត្តកំពតកោះកាពិខេត្តកោះកុងនិងស្រុកស្វាយលើក្នុងខេត្តសៀមរាបបញ្ហាសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈមានគម្រោងផ្លាស់ប្តូរទីតាំងពាក់ព័ន្ធទៅនឹងបញ្ហាសារព័ត៌មាននេះលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិនិងជាអនុប្រធានទី1នៃរដ្ឋសភាកាលពីពេលថ្មីៗនេះបានពន្យល់ថាទូរទស្សន៍ព្រះអាទិត្យដែលបង្កើតឡើងដោយគណៈបកសង្គ្រោះជាតិមានគោលការណ៍សំខាន់សំខាន់មួយចំនួនដូចជា 1. ផ្ដល់ព័ត៌មានពិតឥតលំអៀងជាព័ត៌មានដែលប្រជាពលរដ្ឋខ្មែរត្រូវការជាងគេ 2. ផ្សព្វផ្សាយដើម្បីបង្កើតនៅឧត្តមគតិមនសិការគុណធម៌និងទី 3. អប់រំលើកកម្ពស់តម្លៃសង្គមខ្មែរឲ្យយល់ដឹងអំពីប្រវត្តិសាស្ត្រវិទ្យាសាស្ត្របច្ចេកទេសសម្រាប់សង្គមជាតិខ្មែរទាំងមូលទន្ទឹមនឹងនេះទូរទស្សន៍ព្រះអាទិត្យបដិសេធដាច់ខាតចំពោះកម្មវិធីនឹងការឃោសនាពាណិជ្ជកម្មណាដែលមិនចម្រើនដល់សង្គមហើយផ្ទុយទៅវិញដែលអាចផ្ដល់គ្រោះថ្នាក់ដល់សុខភាពនិងភាពថ្លៃថ្នូររបស់ប្រជាពលរដ្ឋរបបយោធាសៀមក្រុងបញ្ជូនពលករខ្មែរខុសច្បាប់ចំនួន300,000នាក់ឲ្យត្រឡប់មកកម្ពុជាវិញងាកមកឯព័ត៌មានសិទ្ធិមនុស្សពីគេហទំព័រមនសិការខ្មែរវិញបានចុះផ្សាយឲ្យដឹងថាយោងតាមប្រភពព័ត៌មានជាជំហានដំបូងបានឲ្យដឹងថាអញ្ញាធរនៃរបបយោធាសៀមក្រុងនឹងបញ្ជូនពលករខ្មែរខុសច្បាប់ចំនួន300,000នាក់ឲ្យត្រឡប់មកស្រុកវិញនៅពេលដ៏ខ្លីខាងមុខនេះជាក់ស្ដែងអភិបាលខេត្តបន្ទាយមានជ័យលោកកូសុំសារៀតបានថ្លែងប្រាប់អ្នកសារព័ត៌មានក្នុងស្រុកនៅគ្រាចុងក្រោយនេះថាលោកបានទទួលព័ត៌មានក្រៅផ្លូវការពីបណ្ដាអង្គការដែលធ្វើការទាំងនៅក្នុងស្រុកនិងជាមួយអាជ្ញាធរសៀមប្រាប់ពីការបញ្ជូនពលករខ្មែរធ្វើការខុសច្បាប់មកស្រុកកំណើតវិញ
ចំពោះមុខបញ្ហានេះរដ្ឋាភិបាលលោកហ៊ុនសែនអាចនឹងប្រឈមការស្ដីបន្ទោសពីប្រជាពលរដ្ឋកម្ពុជាជាថ្មីពីព្រោះរដ្ឋាភិបាលគ្មានសមត្ថភាពដោះស្រាយបញ្ហាពលករគេហទំព័រមនសិការខ្មែរដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈជំវិញបញ្ហានេះមន្ត្រីអង្គការសិទ្ធិពលករមួយរូបបានបង្ហាប់ឲ្យដឹងថាព័ត៌មានខាងលើពិតជាមានមែនគឺបន្ទាប់ពីមានប្រព័ន្ធផ្សព្វផ្សាយក្នុងប្រទេសសៀមផ្សាយថារបបយោធាសៀមនឹងមានការបញ្ជូនពលករទ្រង់ទ្រាយធំជាថ្មីឬថាជាលើកទី2ពីប្រទេសសៀមលើពលករខុសច្បាប់ឬផុតកំណត់ឯកសារឆ្លងដែនហើយថាអាជ្ញាធរខេត្តបន្ទាយមានជ័យកម្ពុជាបានជួបប្រជុំមួយជាមួយនឹងអង្គការដៃគូនៅកាស៊ីណូ Grand Diamond City នាពេលកន្លងមកគឺដើម្បីត្រៀមលក្ខណៈដោយបែងចែកក្រុមការងារជាច្រើនក្រុមចាំជួយដល់ពលករដែលគេបញ្ជូនត្រឡប់ប្រភពដដែលបានបញ្ជាក់ថាភាគីសៀមក្រុងនឹងបញ្ជូនដូច្នេះអាជ្ញាធរកម្ពុជាគួរត្រៀមលក្ខណៈឲ្យបានល្អដើម្បីទទួលពលករមន្ត្រីរាជការបម្រើការងារនៅសាលាខេត្តបន្ទាយមានជ័យមួយរូបបានអះអាងថាសាលាខេត្តបានរៀបចំបង្កើតគណៈកម្មការនិងអនុគណៈកម្មការទទួលពលកររួចហើយគឺដោយសារតែសាលាខេត្តទទួលព័ត៌មានថាខាងភៀកគីសៀមគេមានគម្រោងចាប់បញ្ជូនពលករខ្មែរដែលកំពុងធ្វើការខុសច្បាប់ឲ្យត្រឡប់មកស្រុកខ្មែរវិញដោយកាលពីខែមិថុនាឆ្នាំ2014ដែលកាលនោះសាលាខេត្តបន្ទាយមានជ័យរៀបចំមិនទាន់បានល្អហើយធ្វើឲ្យមានការរិះគន់ពីមជ្ឈដ្ឋានទូទៅគួរបញ្ជាក់ថាកាលពីអំឡុងខែមិថុនាឆ្នាំ2014ពលករខ្មែរជាង22ម៉ឺននាក់ត្រូវបានអាជ្ញាធរសៀមចាប់បញ្ជូនមកប្រទេសកម្ពុជាវិញដោយសັດធាតដែលចោទប្រកាន់ថាបានចូលធ្វើការនៅក្នុងប្រទេសសៀមដែលខុសច្បាប់ដែលបង្កផលប៉ះពាល់ដល់សន្តិសុខសណ្តាប់ធ្នាប់និងផលប្រយោជន៍ប្រជាពលរដ្ឋសៀមក៏ដូចជាប្រទេសសៀមទាំងមូលផងដែរនៅគ្រានោះលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានទទួលស្គាល់ថាបញ្ហាពលករគឺជាផ្នែកមួយនៃការបរាជ័យរបស់រដ្ឋាភិបាលគណបកប្រជាជនកម្ពុជាក្នុងការដឹកនាំនយោបាយសេដ្ឋកិច្ចកម្ពុជាលោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិដែលជម្រាបជូនដល់នាងខ្ញុំរស្មារីយ៉ានៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមតាមដានព័ត៌មានអន្តរជាតិអាមេរិករុស្ស៊ីចិនគឺជាការគំរាមកំហែងសន្តិសុខធំបំផុតលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រភ្នំពេញប៉ុស្តិ៍បានចុះផ្សាយឲ្យដឹងថាយុទ្ធសាស្ត្រយោធាថ្មីរបស់អាមេរិកបានធ្វើការជ្រើសរើសយករដ្ឋដូចជាចិននិងរុស្ស៊ីថាគូខ្លួននិងកំពុងគម្រាមកំហែងចំពោះផលប្រយោជន៍សន្តិសុខអាមេរិកខណៈកំពុងប្រមានពីបញ្ហាប្រឈមខាងបច្ចេកវិទ្យាដែលកំពុងកើនឡើងនិងស្ថិរភាពពិភពលោកដែលកំពុងតែអាក្រក់ឡើងអាក្រក់ឡើងរបាយការណ៍ដ៏ក្រៀមស្រពោនមួយដែលប្រមុខសេនាធិការចម្រុះឧត្តមសេនីយ៍ម៉ាទីនដឹមសីបានចេញពីថ្ងៃប្រហ័សបានប្រមានពីភាពជឿជាក់ដ៏ទាបនឹងកំពុងកើនឡើងរបស់អាមេរិកដែលកំពុងតែប្រយុទ្ធនឹងសង្គ្រាមមួយជាមួយនឹងមហាអំណាចមួយខណៈមានផលវិបាកដ៏មហិមាជាច្រើនគេហទំព័រភ្នំពេញប៉ុស្តិ៍ដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈយុទ្ធសាស្ត្រយោធាជាតិឆ្នាំ2015និយាយថារុស្ស៊ីបានបង្ហាញជាច្រើនលើកច្រើនសារហើយថាខ្លួនមិនគោរពអធិបតេយ្យភាពនៃរដ្ឋជិតខាងខ្លួនទេហើយខ្លួនមានចេតនាប្រើប្រាស់កម្លាំងដើម្បីសម្រេចគោលដៅខ្លួនយុទ្ធសាស្ត្រយោធានោះក៏បានគូបញ្ជាក់ថាវិធានការយោធារុស្ស៊ីកំពុងធ្វើឲ្យសន្តិសុខក្នុងតំបន់អន្តរាយដោយផ្ទាល់និងតាមរយៈកម្លាំងយុទ្ធសាស្ត្រយោធានោះកំពុងចងល់ទៅកាន់វត្តមាននៃទាហានរុស្ស៊ីនៅក្នុងជម្លោះអ៊ុយក្រែនធ្វើបើក្រុងមូស្គូបដិសេធថាខ្លួនពុំបានពង្រាយយោធាខ្លួននៅភាគខាងកើតអ៊ុយក្រែនដើម្បីគ្រប់គ្រងការបះបោរទាមទារបំបែកខ្លួនចេញទេចំពោះរបាយការណ៍នេះបានសម្ដែងកង្វល់អំពីបណ្ដារដ្ឋដែលកំពុងតែអភិវឌ្ឍសមត្ថភាពបច្ចេកវិទ្យាជឿនលឿនដែលកំពុងធ្វើឲ្យយោធាអាមេរិកបាត់បង់បច្ចេកវិទ្យាខ្លួននៅក្នុងវិស័យនោះរបាយការណ៍នោះបានឲ្យដឹងថានៅពេលដែលយើងអនុវត្តទៅក្នុងប្រព័ន្ធយោធាការសាយភាយនៃបច្ចេកវិទ្យានេះគឺកំពុងប្រឈមនឹងអ្វីជាការប្រកួតប្រជែងដែលអាមេរិកបានគ្រប់គ្រងជាយូរមកហើយដូចជាការប្រមានពីដំបូងនិងការវាយប្រហារដោយភាពជាក់លាក់បន្ថែមចំពោះចិននិងរុស្ស៊ីឯកសារនេះក៏បានបញ្ចូលអ៊ីរ៉ង់និងកូរ៉េខាងជើងដោយគូបញ្ជាក់ពីសមត្ថភាពនុយក្លេអ៊ែរនិងមីស៊ីលឆ្លងទ្វីបរបស់ពួកគេនៅក្នុងបញ្ជីនៃប្រទេសដែលចោទជាកង្វល់សន្តិសុខធ្ងន់ធ្ងរចំពោះអាមេរិកនិងសម្ព័ន្ធមិត្តខ្លួនលោកដេមសេបានប្រាប់ក្រុមអ្នកយកព័ត៌មានថាចាប់តាំងពីយុទ្ធសាស្ត្រយោធាជាតិចុងក្រោយត្រូវបានផ្សព្វផ្សាយ4ឆ្នាំកន្លងទៅភាពច្របូកច្របល់ពិភពលោកមានទំនោរកើនឡើងខណៈគុណសម្បត្តិដែលអាចប្រៀបធៀបបានចាប់ផ្ដើមសឹករិចរិល
ដោយយោងទៅតាមកិច្ចប្រឹងប្រែងរៀនដីរបស់ចិនដើម្បីសង់កូនកោះជាច្រើននៅក្នុងសមុទ្រចិនខាងត្បូងដែលមានចំនួនដើម្បីលើកស្ទួយវត្តមានយោធានិងជនស៊ីវិលរបស់ខ្លួនឯកសារនោះក៏បានបញ្ជាក់ថាទង្វើរបស់ចិនកំពុងបន្ថែមភាពតានតឹងទៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកយោធាដ៏សម្បើមរបស់អាមេរិកមានថវិកាប្រចាំឆ្នាំប្រមាណជា600,000 លានដុល្លារដោយច្រើនជាងបណ្ដាប្រទេសនានាលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចាន់ធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា